សូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូធម្មាចារ្យគ្រប់ព្រះអង្គក៏ដូចជាសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់ជាគ្រូសិស្សទាំងអស់ហើយសូមចម្រើនពរដល់លោកយាយធម្មាចារ្យនិងលោកតាធម្មាចារ្យព្រមទាំងយាយលោកតាជាគ្រូសិស្សដែលមានវត្តមាននៅក្នុងការសិក្សាគរុកសលនៅក្នុងឆ្នាំ2010នេះគឺថ្ងៃនេះដែលជាថ្ងៃ14រោចខែមាសដែលយើងត្រូវជួបជុំគ្នាសិក្សាបន្តនៅក្នុងចរិយាសម្បត្តិនៅក្នុងវគ្គគរុកសលនេះនៅក្នុងវេលាឱកាសនេះគឺខ្ញុំកណាត់អាត្មានេះគឺដោយបានលោកយាយគ្រូសំសុមនីក៏ដូចជាព្រះអង្គគ្រូធូដែលជាគ្រូឧទ្ទេសប្រចាំនៅក្នុងការបំពាក់បំពន់ក្នុងវគ្គគរុកសលនេះហើយខ្ញុំកណាត្មានេះមិនមែនជាគ្រូអីធំដុំទេបានន័យថាជាប្រកណ្ណកៈគ្រូទេអានន័យថាគ្រូរាយរងគ្រូបន្តបន្សំមិនជាគ្រូក្នុងលក្ខណៈពេញសិទ្ធិនៅក្នុងការមានមុខងារឬក៏តួនាទីសម្រាប់បង្រៀនដល់ប្រគុណម្ចាស់ឬក៏លោកយាយលោកតាដែលមកសិក្សានៅក្នុងទីនេះទេដោយពីម្សិលមិញគឺជាវគ្គបញ្ចប់របស់គ្រូធម្មាចារ្យជាហើយបើតាមដឹងគឺបន្តទៅគឺព្រះគ្រូធម្មាចារ្យហេងធូដោយលោកមានអាពាធមិនសូវស្រួលដោយការនិយាយម្ល៉េះហើយលោកយាយគ្រូសំសុមនីក៏ដូចជាគ្រូហេងធូក៏សនុំពរឲ្យខ្ញុំគណៈអាត្មានេះជួយគណៈក្រាន់តែក្នុងលក្ខណៈជួយប៉ុណ្ណោះទេហើយក៏មិនមែនជាអ្នកចេះដឹងហើយក៏មិនមែនជាអ្នកមួយដែលយល់ដឹងនៅក្នុងកិច្ចការជ្រៅជ្រះអីប៉ុន្មានទេនៅក្នុងកិច្ចការទាំងអស់នេះអញ្ចឹងចំណែកប្រគុណម្ចាស់ក៏ដូចជាប្រគ្រូធម្មចារ្យទាំងឡាយក៏មានការចេះដឹងច្រើនជាងខ្ញុំកណាទៅទៀតហើយលោកយាយខ្លះក៏ចង់ដែរលោកតាខ្លះក៏ចង់ដែរអញ្ចឹងដោយការសនងពរនៃការជួយនេះខ្ញុំកណាក្រាន់ទៅជួយចំណាយខ្លះខ្លះប៉ុណ្ណោះមិនមែនថាមកពោលបង្រៀនសំដែងនេះគឺតាំងខ្លួនជាអ្នកចេះដឹងអីទេគឺអត់ទេណាអញ្ចឹងបើចំណិតទោះខុសត្រង់ឯណានៃមួយក្តីក៏សូមធ្វើការជាស្រ័យដល់ខ្ញុំកណាស្មារតីផងនៅក្នុងការបង្រៀននៅក្នុងចរិយាសម្បត្តិនេះអញ្ចឹងនៅក្នុងពេលនេះគឺជាការដែលយើងត្រូវសិក្សាបន្តអញ្ចឹងចាប់តាំងពីថ្ងៃទី1មកដល់ថ្ងៃនេះយើងបានប្រហែល10ថ្ងៃហើយ11 12 12ថ្ងៃហើយអញ្ចឹងយើងសិក្សា20ថ្ងៃបានចប់អញ្ចឹងនៅសល់6ថ្ងៃ7 8ថ្ងៃទៀតយើងនឹងបញ្ចប់អញ្ចឹងនៅក្នុងការសិក្សាកន្លងមកគឺឃើញថា
ប្រគុណម្ចាស់ក៏ដូចជាលោកយាយលោកតាបានទទួលនៅធម្មរុះជាច្រើនជាពិសេសគឺបានដឹងបានយល់នៅលក្ខណៈផ្លែកនិងពិសេសនៅក្នុងការសិក្សាក្នុងកលឹះនៅក្នុងបឋមក្តីមធ្យមក្តីបានសិក្សាជាពិសេសដែលនៅក្នុងលក្ខណៈផ្លែកមួយទៅទៀតគឺយើងមានគ្រូជាច្រើនជាពិសេសគឺយើងវគ្គគ្រូនៅក្នុងការសិក្សាគ្រូកសលនេះដើម្បីយកនៅបច្ចេកទេសទៅសិក្សាហើយទៅបង្រៀនអញ្ចឹងថ្ងៃទី1មានលោកយាយគ្រូមេងជូហើយថ្ងៃទី2មានអាចារ្យជាឃើញថាមានការផ្ដល់យោបល់និងសម្ដែងនៅកិច្ចការសិក្សារៀនសូត្រមានការក្បោះក្បាយជាច្រើនជាពិសេសគឺគ្រូធម្មអាចារ្យជាមានភាពច្រើនហើយខ្ញុំកណានេះក្រំតែរួមចំណែកខ្លះខ្លះក៏ដូចជាគ្រូធូបានចូលរួមនៅក្នុងចំណែកទាំងអស់នេះឃើញថាហើយនៅក្នុងការសិក្សានេះក៏លោកយាយលោកតាមានការកំឆ្ងល់ធម្មតាការសិក្សាវាតែងតែមានលក្ខណៈផ្លែកផ្លែកគ្នាខ្លះចំពោះគ្រូធរតែមួយប៉ុន្តែគោលសំដែងហើយនឹងបញ្យលហាក់ដូចជាមានលក្ខណៈខុសគ្នាដោយលើខ្លះឬក៏ខុសគ្នាតែម្ដងជួនកាលរឿងប្រហែលប្រហែលជួនកាលចំជួនកាលជ្រិះជួនកាលផត់បដោយនឹងវាចំអញ្ចឹងនេះជាបច្ចេកទេសរបស់គ្រូនីមួយនីមួយហើយចំណែកខ្ញុំកណានេះគឺมันមានបច្ចេកទេសច្រើនទេព្រោះជាគ្រូមួយតូចតាចបាត់ពិសោធន៍ក៏ត្រឹម7ឆ្នាំអីក៏វាមិនទាន់គ្រប់គ្រាន់ប្រមាណដែរក្នុងការបង្រៀននេះហើយក៏មិនធ្លាប់បានមកចូលរួមប្រឡូកក្នុងការជួយដែរដោយខ្ញុំកណាថាមករៀនដោយប្រគុណម្ចាស់ទាំងអស់គ្នាទេតាមមកចូលស្ដាប់ចូលរៀនទេដល់លោកយាយគ្រូគាត់ឃើញអញ្ចឹងទៅក៏ហៅជួយក្នុងចំណុចខ្លះខ្លះមិនថាផងនេះក្មេងទេប៉ុន្តែមកចង់តាំងខ្លួនឯងជាអ្នកចេះដឹងឬក៏ក្មេងឯងមកចង់តាំងខ្លួនឯងប្រដៅឯងចាស់ចាស់មិនអញ្ចឹងទេពួកខ្ញុំកណាស្មាត់ធ្លាប់ចំណុចខ្លះហ្នឹងគឺមានលោកយាយខ្លះលោកតាខ្លះកថាអញ្ចឹងលោកនឹងក្មេងឯងមកតាំងខ្លួនឯងទៅដូចចាស់ប្រដៅគេប្រដៅឯងនេះវាទៅអញ្ចឹងទៅអញ្ចឹងខ្ញុំកណានេះគឺมันជាចង់ហើយក៏មិនមែនជាអ្នកចេះដើម្បីធ្វើអញ្ចឹងទេនេះក្រាន់តែជួយចំណែកហើយមនុស្សយើងมันប្រកាន់ថាចាស់ហើយក៏มันប្រកាន់ថាក្មេងទេរឿងចំណេះដឹងជួនកាលចាស់នឹងចំណេះដឹងมันបានដល់ក្មេងក៏ថាបានជួនកាលក្មេងក៏มันបានយល់ដឹងដល់ចាស់ក៏ថាបានហើយបើនិយាយអំពីការយល់ដឹងឲ្យចំសេចក្តីទៅវាគ្មានទីបញ្ចប់ទេរបស់មនុស្សម្នាក់ម្នាក់អញ្ចឹងបើយើងចាំមកចេះសពគ្រប់បានយើងមកបដៅគ្នាមកណែនាំគ្នាមកអប់រំគ្នាគឺអត់ងាយទេអញ្ចឹងមានតែការជួយគ្នាទៅវិញទៅមកនៅក្នុងចន្លោះខ្វះខាតទៅវិញទៅមកត្រឹមប៉ុណ្ណឹងបើឲ្យម្នាក់ឲ្យចេះសពគ្រប់ទាំងអស់គឺអត់សពគ្រប់ទេនៅតែមិនគ្រប់គ្រាន់ចំណេះដឹងអញ្ចឹងមានតែការជួយហើយទៅចូលរួមចំណែក
កណាចូលរួមចំណែកក្នុងការជួយអញ្ចឹងខ្ញុំកណាបានស្ដាប់តាំងពីដើមរហូតមកដល់ថ្ងៃទីម្សិលមិញហើយដែលខ្ញុំកណាអាត្មាបានពិនិត្យនៅក្នុងសិភៅគ្រូកសលឃើញថាចំណុចសំខាន់មានតែ2ទេនៅលោកយាយលោកតាបងណាច្រើនមែនប៉ុន្តែគោលមានតែ2ប៉ុណ្ណោះយល់ទេគោលមាន2គឺជាគោលដែលពង្រឹងនៅធម្មេចាគឺមានតែ2គត់គឺទី1តកតងនៅក្នុងវិជាសម្បត្តិទី2គឺតកតងនៅក្នុងចរិយាសម្បត្តិក្នុងមួយសិភៅគ្រូកសលនេះគឺមានតែ2ត្រឹមប៉ុណ្ណោះបំពាក់បំពន់ផ្នែកវិជាសម្បត្តិដល់គ្រូឲ្យគ្រូចេះដឹងនៅក្នុងផ្លូវបដិបត្តិជាកលឹះជាមធ្យោបាយសម្រាប់ដឹកនាំសត្វមួយវគ្គហើយមួយវគ្គទៀតគឺជាផ្នែកចរិយាសម្បត្តិហើយចរិយាសម្បត្តិហ្នឹងគឺបែងចែកទៅជា2ចរិយាសម្បត្តិក្នុងការប្រស្រ័យផ្ទាល់ខ្លួននិងចរិយាសម្បត្តិសម្រាប់ប្រស្រ័យជាមួយជនដទៃនេះគឺមានតែ2ប៉ុណ្ណោះគោលហ្នឹងអញ្ចឹងពីត្រឹមការសិក្សាពីថ្នាក់បឋមឆ្នាំទី1បឋមឆ្នាំទី2បឋមឆ្នាំទី3រហូតមធ្យមទី1ទី2ទី3ទី4នេះគឺជាការបំពាក់បំពន់នៅវិជាសម្បត្តិឲ្យមានការយល់ដឹងឲ្យមានការចេះនៅក្នុងការសិក្សាឆ្នាំបឋមទី1ទី2ទី3រហូតដល់មធ្យមហ្នឹងទន្ទឹមនឹងការសិក្សាបណ្ដោះបណ្ដាលនៅវិជាសម្បត្តិឲ្យកើតឡើងហើយគឺបំពាក់បំពន់នៅចរិយាសម្បត្តិឲ្យថ្លៃថ្នូរបណ្ណាឲ្យសមលក្ខណៈជាគ្រូអញ្ចឹងគ្រូធម្មាចារ្យគឺប្រកបដោយធម៌2ហ្នឹងបណ្ណានឹងយកថ្លៃបឋមនេចាអដិសំណូកប្រគុណម្ចាស់អង្គណាសួរលោកយាយគ្រូសួរកម្មមុនណោះថាធម្មាចារ្យដែលទៅជាធម្មាចារ្យប្រកបដោយធម៌ប្រមាណដែលទៅជាធម្មាចារ្យពេញបរិបូរគឺប្រកបដោយធម៌2ហ្នឹងបងណាគឺវិជាសម្បត្តិមួយចរិយាសម្បត្តិមួយបើគ្មានវិជាសម្បត្តិចេះដឹងផ្នែកខាងវិបស្សនាទុរៈឬក៏គន្ធៈទុរៈនឹងឲ្យវាយល់ដឹងក្នុងទ្រឹស្ដីវិបស្សនានឹងទេធ្វើម៉េចនឹងអាចបង្រៀនគេបានហើយទន្ទឹមនឹងចេះដឹងហើយខ្លួនឯងបានផ្កល់ត្រូវទៀតបានបដិបត្តិឃើញនៅក្នុងសភាពនៃសមថៈនិងវិបស្សនានឹងទៀតស្គាល់ផ្លូវនឹងច្បាស់ដោយខ្លួនឯងទៀតនេះគឺជាវិជាសម្បត្តិចាំបើអត់ចេះដឹងធ្វើម៉េចទៅជាគ្រូគេកើតហើយទន្ទឹមនឹងការចេះដឹងហើយគឺមាននៅចរិយាសម្បត្តិបានន័យថាការប្រព្រឹត្តដោយចរិយាមារយាទផ្ទាល់ខ្លួនដោយកាយវិការចិត្តក្នុងឋានៈជាគ្រូធម្មាចារ្យនោះត្រូវធ្វើដូចម្ដេចនេះអញ្ចឹងធម្មាចារ្យនេះគឺប្រកបដោយធម៌2ហ្នឹងហើយក្នុងសភៅគ្រូកសលក៏បង្ហាញអំពីលក្ខណៈធម៌2ហ្នឹងបរិយាយសង្កេតឲ្យពុស្ដាដែរហើយបងគ្រូក្នុងវគ្គបង្រៀនគ្រូកសលនោះក៏ខ្ញុំកណាបានស្ដាប់ខ្សែអាចកសែតក៏ដូចលោកតាឆោមក៏បានចាក់ពីថ្ងៃមុនក្តីក៏បានបញ្ជាក់ដែរគ្រូធម្មាចារ្យត្រូវប្រកបដោយធម៌ពីរហ្នឹងវិជាសម្បត្តិមួយចរិយាសម្បត្តិមួយឬក៏លោកហៅវិជាសម្បត្តិជាបញ្ញាសម្បត្តិជាការយល់ដឹងហ្នឹងគ្រូធម្មាចារ្យត្រូវចាំចំណុចពីរហ្នឹងដែលជាអង្គធម្មាចារ្យ
ធម្មេចានេះពាក្យថាធម្មេចាបណ្ដៃថាអាចារ្យជាអ្នកបង្រៀនធម៌ណាបើយើងប្រែទៅតាមអត្ថនៃប្រគុណម្ចាស់ពីថ្ងៃមុនប្រែធម្មៈនិងអាចារ្យវាមិនជាខុសទេប៉ុន្តែពាក្យធម្មេចាក្នុងទីនេះសំដៅយកអាចារ្យអ្នកបង្រៀនធម៌ណាអាចារ្យមានប្រមាណអាចារ្យមាន5ឧបជាអាចារ្យឧបសម្បទាអាចារ្យនិស្សាអាចារ្យឧទេសាអាចារ្យធម្មេចាណាអញ្ចឹងឧបជាអាចារ្យយើងដឹងហើយប្រគុណម្ចាស់ណាអាចារ្យរបស់ប្រគុណម្ចាស់ដែលបំពោះឲ្យទៅជាសាមណេរឬក៏ឧបសម្បទាអាចារ្យអាចារ្យអ្នកសត់ញាត់ឲ្យឡើងទៅជាភិក្ខុភាវៈដល់តនិស្សាចារអាចារ្យជាអ្នកឲ្យនៅនិស្ស័យដល់ទេសាចារអាចារ្យជាអ្នកបង្រៀនភាសាបាលីឬក៏ធម្មវិន័យដល់ធម្មាចារគឺអាចារ្យជាអ្នកបង្រៀនធម៌គុណចាស់មិនប្របាកយល់ប៉ុន្តែនិយាយខ្លះអត់យល់គុណចាស់សិក្សាកន្ធតរៈច្រើនអាចយល់នឹងធម្មាចារឬក៏លោកពោរហូតដល់អវតារចារអាចារ្យដែលអ្នកឲ្យអាវាតព្រឹកល្ងាចរាល់ថ្ងៃនោះហៅថាអាវាតជាអាចារ្យប៉ុន្តែក្នុងវគ្គនេះគឺជាវគ្គធម្មាចារ្យកណាគឺជាវគ្គធម្មាចារ្យដែលត្រូវបណ្ដោះបណ្ដាលទាំងគ្រូចាស់ឲ្យកាន់តែយល់ដឹងបន្ថែមឡើងនិងបណ្ដោះបណ្ដាលគ្រូថ្មីឲ្យមានការចាស់ខ្លាហើយនឹងបណ្ដោះបណ្ដាលនៅគរុសិស្សឲ្យទៅជាគ្រូហើយការសិក្សានេះមិនមែនថារៀនចប់គ្រូក៏សាលហើយសត្វតែជាគ្រូឯណាលោកយាយណាលុះត្រាតែមានការចាត់តាំងអំពីអធិបតីនិយោវិបស្សនាទុរៈទៅចេញជាគ្រូដោយពេញលក្ខណៈទៀតទើបឡើងទៅជាធម្មាចារ្យបើត្រឹមតែគ្រូសិស្សសិក្សាហើយបានទទួលនៅលិខិតបញ្ជាក់គ្រូក៏សាលនេះនៅត្រឹមគ្រូបំរុងមិនទាន់ពេញលក្ខណៈទេដល់តែអតេសនាមចាត់ទៅអានឹងបានទៅជាធម្មាចារ្យពេញលក្ខណៈតែម្ដងមិនមែនថាអូអញរៀនចប់ហើយអញបានឋានៈធម្មាចារ្យហើយអញទៅជាគ្រូគេហើយនៅទេនៅនៅឡើយទេណាហើយតិចថាដល់ពេលរៀនចប់ហើយទទួលនៅលិខិតបញ្ជាក់គ្រូក៏សាលហើយអញទៅជាគ្រូគេអញដើរបង្រៀននៅទីណាក៏បានកន្លែងណាក៏បានព្រោះអញមានលិខិតបញ្ជាក់ជាគ្រូហើយចឹងអញជាគ្រូវិបស្សនាហើយដើរបង្រៀនសេរីតាមចិត្តអត់ទេអាហ្នឹងអត់ត្រូវទេលុះត្រាតែមានការស្នើសុំមានលិខិតបាត់បែបត្រឹមត្រូវមានការចាត់តាំងច្បាស់លាស់ទើបយើងអាចបង្រៀនពេញលក្ខណៈបាននេះរឿងបញ្ហាចំពោះគ្រូធម្មាចារ្យនេះខ្ញុំគណៈអាត្មាគ្រាន់តែលើកនៅក្នុងចំណុចនេះជាខាងដើមអញ្ចឹងមកពេលក៏ច្រើនតែខ្ញុំគណៈសូមបន្តអំពីចរិយាសម្បត្តិអំពីគ្រូជាទៅអញ្ចឹងសូមបើកនៅក្នុងសុភៅគ្រូកសលទំព័រទី68ណាតែលោកយាយទំព័រទី68ហើយការសិក្សានៅគ្រូកសលនេះហើយខ្ញុំគណៈអាត្មានេះក៏ជំនួយនៅក្នុងការបង្រៀននេះក៏មិនមែនជាបែបទេសនាទេបែបទេសនាផ្សេងបែបបង្រៀនសិស្សណាហើយលោកយាយតើបង្រៀនសិស្សក៏ចង់ដែរបែបការទេសនាដោយគេហៅថាប្រកបដោយសត្វវោហា
មានការបញ្ចេញបញ្ចូលមានការតាក់តងហោហែរឿងរ៉ាវជាច្រើនឬក៏លើកជាធម្មាទដ្ឋានគួបជាមួយនឹងបុគ្គលាទដ្ឋានពោសំដែងជាហោជាហែអាហ្នឹងជាបែបទេសនាវាអត់ខុសទេប៉ុន្តែនៅក្នុងគរុកសាលនេះមិនមែនជាបែបនៃទេសនាគឺជាបែបនៃការសិក្សាអំពីទ្រឹស្ដីអញ្ចឹងបែបនៃការរៀនណាបែបនៃការរៀនអញ្ចឹងរៀនយើងមានច្បាប់គរុកសាលដែលព្រះអង្គបឋមវិបស្សនាសមន្ថានយើងបានរៀបជាផ្លង់ជាគោលទុកសម្រាប់យើងសិក្សាជារៀងរាល់ឆ្នាំដើម្បីរៀបចំនៅគ្រូវិបស្សនាទុរៈឲ្យមានលក្ខណៈសុក្រិតឬក៏លក្ខណៈនៃការប្រព្រឹត្តមានលក្ខណៈស្មើគ្នាឬក៏មានលក្ខណៈព្រមទៅដល់សេចក្តីបដិបត្តិត្រឹមត្រូវទៅតាមធម៌វិន័យនេះអញ្ចឹងការសិក្សានេះវាខុសគ្នាត្រង់ហ្នឹងខុសគ្នាត្រង់ថាការបង្រៀនវាផ្សេងការទេសនាវាផ្សេងអញ្ចឹងបើយើងនិយាយតាមបែបទេសនាទៅវាជាតែទៅប៉ុន្តែវាប្រាសចាកប្រធានបទតែប្រាសចាកប្រធានបទអញ្ចឹងយើងចាប់ផ្ដើមបន្តមេរៀនយើងពីទំព័រទី68ក្នុងចំណុចមេត្រាទី3ត្រង់កល្យាណវាចាណាត្រង់កល្យាណវាចាជាអ្នកមានវាចាដល់ពីរោះផ្អែមល្ហែមប្រកបដោយវាចាជាអ្នកក្រុងវាចាជាអ្នកក្រុងមិនទៅយើងមកគ្រប់ខេត្តមិនសូវសបោក្រុងមកច្រើនតែខេត្តឲ្យវាសាអ្នកក្រុងយ៉ាងមិនទៅហើយលោកយាយចេះភាសាអ្នកក្រុងណាជាវាចាក្បោះក្បាយមិនមានទោសគួរញ៉ាំងអ្នកដតីឲ្យដឹងសេចក្តីច្បាស់លាស់នេះក្នុងមេត្រាទី3អញ្ចឹងជាវិចារដល់ពីរោះក្បោះក្បាយដែលមិនមានទោសវិចារដែលមានទោសវិចារមានប្រមាណយ៉ាងដែលមិនមានទោសលោកយាយមានប្រមាណយ៉ាងដែលមិនមានទោសហើយមានទោសប្រមាណយ៉ាងនឹងថត់នៅក្នុងវិច័យកម្មលោកយាយណាថត់នៅក្នុងវិច័យកម្មនៅក្នុងវិច័យកម្ម4ដែលប្រកបទៅដោយវាចាផ្អែមល្ហែមពីរោះក៏ប្រកបដោយ4ហ្នឹងហើយប្រកបទៅដោយអីសម្ដីពោលទៅកាន់ជនតីក្បោះក្បាយប៉ុន្តែក្នុងទីនេះគឺលោកពោលថាជាសម្ដីរបស់អ្នកក្រុងជាសម្ដីក្បោះក្បាយហើយលោកយាយណានៅទីក្រុងមានសម្ដីក្បោះក្បាយយ៉ាងម៉េចទៅគេហៅថាសម្ដីអ្នកក្រុងហ៎សម្ដីនេះគឺគេចង់សម្ដៅយកសម្ដីដែលទន់មានភាពពីរោះມັນកំរោះកំរើយມັນត្រកួសបោះបោកឬក៏ມັນពោលទៅដោយភាពជេរបតិចផ្ដាសាជាសម្ដីក្បោះក្បាយប្រកបដោយអត្ថសក្ដីជាសម្ដីដែលមិនមានទោសដោយប្រាសចាកសម្ដីការពោលដោយការមិនពិតដោយកុហកការពោលដោយការញុះញង់ការពោលដោយការអីបំបែកបំបាក់គេឲ្យគេបែកគ្នាការពោលទៅដោយអីទៅដោយការមិនរៀងងាយនាំគេរវើរវាយដោយសម្ដីរបស់ខ្លួនណាឬក៏ប
42យោនឹងជាសម្ដីដែលមានតោសតែសម្ដីដែលមានតោសហើយដល់សម្ដីមិនមានតោសគឺស្ថិតនៅក្នុងកថាវត្ថុគេថាវត្ថុដែលគួរពោលគួរនិយាយមានស្ទៀនមានសិលមានភាវនាមានឯកមៈអីចឹងទៅមានការពោលឲ្យគេមានសទ្ធាមានសិលមានបញ្ញានេះគឺតាក់ទងនៅក្នុងសម្ដីហ្នឹងហើយជាសម្ដីមួយទៀតដល់គួរឲ្យអ្នកដតីជ្រះថ្លាហើយច្បាស់លាស់ទៀតណាឲ្យគេដឹងសេចក្តីច្បាស់លាស់នៅក្នុងសម្ដីនឹងទៀតអញ្ចឹងហេតុអីបានចូលនៅក្នុងលក្ខណៈរបស់ចរិយាសម្បត្តិព្រោះថាគ្រូធម្មាចារ្យទាំងឡាយនៅពេលណាទៅបង្រៀនសិស្សបើសម្ដីមិនពោលទៅដោយពាក្យសច្ចៈឬក៏មិនពោលទៅដោយសម្ដីច្បាស់លាស់ក្នុងការបង្រៀនគេទេគឺធ្វើឲ្យសិស្សានុសិស្សឬក៏ជនទាំងឡាយដែលស្ដាប់សម្ដីរបស់យើងឲ្យគេកើតនូវសេចក្តីជ្រះថ្លាអត់បានជួនកាលការពោលមិនបានច្បាស់លាស់នៅក្នុងធម៌និងវិន័យធ្វើឲ្យគេមានការភ័ន្តច្រឡំដល់តែមានការភ័ន្តច្រឡំបដិបត្តិទៅខុសដូចក្នុងការបង្រៀនអញ្ចឹងបង្រៀនក្នុងសិលក្នុងសារណគមបង្រៀននៅក្នុងកម្មដ្ឋានបើយើងមិនបានពោលឲ្យច្បាស់ឲ្យដាច់ស្រេចឧបមាថាសទ្ធាមានន័យថាការជឿឬជំនឿនៅក្នុងការជឿឬជំនឿអ្នកកាន់សិលអ្នកមានពុទ្ធសាសនាមានជំនឿប្រមាណមានជំនឿ4អញ្ចឹងវេជ្ជាជំនឿ4ហ្នឹងឲ្យគេដាច់ស្រេចតើសទ្ធាណាជាសទ្ធានៅក្នុងសារណគមសទ្ធាណាដែលជឿទៅហើយមិនមានសារណគមមិនមានសិលអ្នកឲ្យវាដាច់ស្រេចហ៎កំពូលដោយអាចារ្យក្តាមហ៎អាចារ្យក្តាមពោលខាងណាក៏ត្រូវដែរអាហ្នឹងហៅធေါ်ក្តាមហ៎បើថាពោលស្រោចទឹកទៅស្រោចទឹកទៅទៅចឹងទៅសរសើរស្រោចទឹកចឹងទៅហើយបើមកចូលសមាធិសរសើរសមាធិចឹងទៅដល់ចឹងតាសិស្សដែលជាអ្នកសិក្សាតាសិស្សនោះមានការយល់ដឹងត្រង់ណាប្រកបទៅបើគ្រូអញថាចឹងពោលចឹងដល់អញ្ចឹងរកផ្លូវមជ្ឈមាបដិបត្តិអត់ឃើញទេត្រូវហ៊ានពោលហ៊ានថាប៉ុន្តែត្រូវស្គាល់កាលនៃការពោលទៀតនេះសម្ដីពោលហ្នឹងណាត្រូវស្គាល់កាលនៃការពោលការនិយាយគេថាកាលញ្ញតានោះភាពជាអ្នកស្គាល់កាលមានអាងតែហ៊ានចេះនៅក្នុងទ្រឹស្ដីពុទ្ធសាសនាស្គាល់ផ្លូវច្បាស់ហើយស្រាប់តែម៉ាំងទៅជួនកាលគេមិនទាន់ខឹងគ្រាន់ស្ដាប់សម្ដីកាលណាខឹងបដ ாய் ណានិយាយត្រូវប៉ុន្តែគឺខឹងគឺថានិយាយដូចកាប់ខ្មាលគេទាំងវត្ថុនិយាយដូចបចោគេនិយាយដូចឯងនឹងគ្រាន់បើតែឯងមិនស្គាល់ខ្មែរតែលេចឹងណាមកដល់អញ្ចឹងវាទៅជាយើងពោលត្រូវប៉ុន្តែមិនស្គាល់លក្ខណៈនៃការពោលមិនស្គាល់លក្ខណៈនៃការនិយាយគឺវាទៅការតោះទៅវិញនេះសម្ដីហ្នឹងអញ្ចឹងបានលើកមកក្នុងចរិយាសម្បត្តិហើយខ្ញុំកណាត្មាក៏ធ្លាប់មានបទពិសោធន៍ដែរខាងហ្នឹងកាលចេញធ្វើគ្រូដំបូងលោកយាយគ្រូបានសាររំលឹកណាលោកយាយគ្រូសំសុភនីនេះហើយសូមអរគុណគាត់មែនទែនខ្ញុំកណាត្មាសិក្សាដំបូងគេថាសភាពនៃចិត្ត
ដែលវាមានការសិក្សាទៅវាមានការហៅថាវាដូចជាកំបិតដែលសំលៀងមុតណាបងដល់សំលៀងមុតទៅគេហៅថាអាកំបិតមុតចង់ទៅកាប់ទៅហ្មងអាកន្លែងណាទៅកាប់កន្លែងណាទៅកាប់ប៉ុន្តែអត់ដឹងថាកាប់ទៅប៉ះមកកឆែតមុខអីអត់ដឹងណាចុះកាលហ្នឹងនៅមិនទាន់មានបទពិសោធន៍ណាធ្វើគ្រូដំបងហើយក៏កំពុងតែសកម្មក្នុងការទេសនាដំបងដែរប៉ុន្តែដល់តែម៉ាត់ម៉ាត់ពេកដែលនិយាយគ្រូក៏ថាព្រះអង្គទេសនានឹងត្រូវហើយព្រោះហើយល្អហើយប៉ុន្តែកែសម្ដីតិចព្រះអង្គដូចម៉ាំងម៉ាំងពេកហើយព្រោះមែនត្រូវមែនសាច់ខនឹងប៉ុន្តែសម្ដីនឹងដូចជាម៉ាំងម៉ាំងពេកនេះនិយាយគ្រូនឹងក៏ជួយរំលឹកអាត្មាអាត្មាក៏ដំបងឡើយគេហៅថាអាទឹកចិត្តគេហៅថាចង់និយាយអ្វីឲ្យវាច្បាស់ចង់និយាយអ្វីកុំឲ្យគេច្រឡំចង់និយាយអ្វីឲ្យគេបដិបត្តិទៅវាត្រូវកុំខុសកុំច្រឡំនេះអាទឹកចិត្តតែចង់ឲ្យវាត្រូវប៉ុន្តែយើងអត់ស្គាល់កាលថាតើអ្នកស្ដាប់យើងនឹងមានអ្នកខ្លះទទួលយកបានអ្នកខ្លះទទួលយកមិនបានអញ្ចឹងវិធីសាស្ត្រនៃការនិយាយយើងត្រូវនិយាយជាបែបអូសទាញពីស្រាលទៅធ្ងន់យ៉ាងម៉េចហើយដល់ចាប់បាច់ព្រាមអ្នកអត់តាន់ទទួលនៅធေါ်នោះបានតែលឺម៉ាំងម៉ាំងព្រាមទៅទោះបីសាច់ខនោះអ្នកខ្លះគេពេញចិត្តអ្នកខ្លះគេមិនពេញចិត្តអ្នកខ្លះគេចូលចិត្តតែបែបខ្លាំងត្រឹមទៅគេសរសើរទៅហើយអ្នកដែលល្មមល្មមដែលមិនយល់ដឹងច្បាស់លាស់ក្នុងធម៌មិនទាន់ជ្រះថ្លាស្រាប់តែលឺថាអូយលោកនេះទេសនាអីទេលោកគ្រូនឹងពង្រៀនដល់កតែហ្មងឯងលែងចង់មកក្បែរលោកគ្រាន់តែសំដីលោកនិយាយខ្លាំងខ្លាំងពេកណាឯងនៅជាប់កូនចៅគាត់តែមិនចង់ធ្វើសមាធិហើយដល់តែមកចូលសមាធិឲ្យតែឯងកោឲ្យតែឯងនៅវត្តអត់ឲ្យទៅផ្ទះវិញហើយឯងវាចោលកូនវាមិនកោតែលោកគ្រូនឹងអត់បានហើយធ្វើម៉េចទៅណាអានឹងវាទៅជាធ្លាក់សធាទៅវិញវាទៅជាអស់ការការជ្រះថ្លាទៅវិញពួកសធាងាយបដោះភ្លាមបានភ្លាមទេមិនស្ដាប់ភ្លាមជឿភ្លាមចូលចិត្តភ្លាមហើយក៏មិនមែនស្ដាប់ភ្លាមកើតធေါ်ភ្លាមដែរនេះវាអត់មានអញ្ចឹងទេដូចលោកយាយអញ្ចឹងមកស្ដាប់មករៀនជួងកើតធေါ်គ្រូនាយតដែលតដែលហ្នឹងនៅតែស្ដាប់អត់យល់នៅតែស្ដាប់អត់បាននៅតែទទួលមិនបាននេះហើយចាតម្រាំអ្នកដែលធម្មតាទៅទៀតអាហ្នឹងវារឹតតែអត់ទៅទៀតហ่ะអញ្ចឹងបានសម្ដីនេះវាគោលត្រូវមានលក្ខណៈច្បាស់លាស់ប៉ុន្តែស្គាល់កាលហើយសម្ដីច្បាស់លាស់ក៏ប្រកបទៅដោយសម្ដីត្រជាក់ប្រកបទៅដោយសម្ដីដែលមានទឹកដមកມັນត្រគោះបោះបោកມັນជេរបតិចនេះគឺជាសម្ដីដែលជាសម្ដីរបស់គ្រូធម្មាចារ្យអញ្ចឹងច្បាស់លាស់ហើយបពលពរៀនក្នុងសិលគឺច្បាស់ក្នុងសិលអញ្ចឹងសិល5ច្បាស់នឹង5សិល8ច្បាស់នឹង8កំ5មិនដឹង5 8កំមិនដឹង8អញ្ចឹងបាននៅក្នុងគរុកសលឲ្យរៀនចាប់ពីសារណៈគំសិលពីខាងដើមគេណោះឲ្យស្គាល់ពីអីពីសិល5សិល8សិល10ដឹងពីវិធីនៃការសមាធិសិល5សិល8សិល10អ្នកដឹងទាំងការសមាធិដឹងទាំងការកាន់យកការសមាធិនៅក្នុងនិច្ចសិលមាន2បែបយ៉ាងម៉េចការសមាធិនៅក្នុងលក្ខណៈសិល8 2បែបយ៉ាងម៉េចការរសានៅសិល10សមាធិមានលក្ខណៈ2បែបយ៉ាងម៉េចអ្នកឲ្យស្គាល់ទៅទៀតហើយសិលហ្នឹងគេហៅថាសិល5ហ្នឹងព្រោះមានន័យដូចម្ដេចគេហៅថាសិល8ហ្នឹងមានន័យយ៉ាងម៉េចបានគេហៅសិល8ហ្នឹងហើយគេហៅសិល10ហ្នឹងមាន
ន័យយ៉ាងម៉េចកន្លែងខ្លះគេហៅនិយមសិលកន្លែងខ្លះគេហៅអត្តរេកសិលហើយសិលហ្នឹងតែមួយសំគេហៅច្រើនម៉េចវាយ៉ាងម៉េចទៅដូចរយល់មិនឃើញសោះអញ្ចឹងគ្រូធម្មាចារ្យហ្នឹងគឺចេះពោលចេះបញ្យល់តែបញ្យល់ដល់ច្បាស់លាស់ឲ្យគេយល់ដឹងហើយសិល10ហ្នឹងសិល10របស់លោកយាយលោកតាហ្នឹងមានត្រឹមណាកុំឲ្យសិល10សាមណេរ10 10ស្មើគ្នាលេងគ្រប់សាមណេរអ្នកឲ្យស្គាល់ឋានៈរបស់សិលទៀតនេះអញ្ចឹងការពោលឲ្យវាច្បាស់អញ្ចឹងគេអត់ច្រឡំដល់ច្រឡំទៅគេយកទៅបដិបត្តិត្រូវហើយដល់ពោលມັນច្បាស់ច្បាស់ប្រហែលប្រហែលក្រែងក្រែងសពេចសពិលមិនដឹងដល់ទៅយកទៅធ្វើសពេចសពិលតែប៉ោងប្រសពយើងលោកថាគេនិយាយគូនេះដល់ឯងវាមិនច្បាស់ប្រហែលប្រហែលដល់ប្រហែលមិនច្បាស់យូរយូរយកអាប្រហែលហ្នឹងយកធ្វើជាការខុសទៅវិញគេនិយាយគូឯងប្រហែលស្រួលកបៃដល់តែប្រហែលមិនដឹងឯងមានជាទីតាំងកបៃតែហ្មងយកមកខុសចេះតែខុសខុសយូរយូរចេះតែប្រះចាកផ្លូវត្រង់ហ្នឹងហើយបានធម៌របស់បឋមវិបស្សនាយើងពង្រៀនចេះហើយដល់តែកូនសិស្សឬក៏គ្រូធម្មាចារ្យយកទៅបដិបត្តិស្អាតតែមានលក្ខណៈផ្សេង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 ប៉ុន្តែសត្វតែធរហ្នឹងចេញពីលោកគ្រូសំមន្ទឿនទាំងអស់ប៉ុន្តែប៉ិតលោកគ្រូសំមន្ទឿនបញ្យល់ផ្សឹងប៉ុន្តែដល់តែកូនសិស្សនោះបញ្យល់ផ្សេងនោះហើយដល់តែត្រឹមមិនត្រឹមបញ្យល់ផ្សេងយូរយូរទៅវាត្រង់ផ្លូវប៉ុន្តែដល់យូរយូរទៀតទៅវាឃ្លាតផ្លូវយូរយូរបលែងយកច្បាប់ឬក៏លែងយកនៅទ្រឹស្ដីរបស់គ្រូយកមកយូរអញគ្រូដែរមានគេគ្រប់គ្រងចូលចិត្តច្រើនដែរយូរយូរនិយាយតាមការនឹកឃើញរបស់ខ្លួនឯងម្ដងនេះហើយដល់ការយល់ឃើញរបស់ខ្លួនឯងម្ដងក៏ប្រងគ្រូទៀតយូរយូរឲ្យទៅទៅសពងគ្រូទាំងអស់នេះវាបញ្ហាផ្លាយត្រង់ចំណុចហ្នឹងអញ្ចឹងបានយើងត្រូវកបបីប្រយ័ត្នអារឿងការពោលហើយសម្ដីនេះគឺមានភាពមួយដែលសំខាន់ជាងគេមនុស្សយើងសម្ដីនេះសំខាន់ណាស់លោកយាយពោលមួយម៉ាត់ទៅគេដើរត្រូវផ្លូវពោលមួយម៉ាត់ទៅគេដើរខុសផ្លូវមួយម៉ាត់ឲ្យគេទៅឋានសួគ៌មួយម៉ាត់ឲ្យគេទៅឋាននរកជួនកាលមួយម៉ាត់ខ្លួនឯងទៅនរកមួយម៉ាត់ខ្លួនឯងទៅឋានសួគ៌ដែរជួនកាលយើងពោលអត់គិតណាចេះតែនិយាយការថានឹកឃើញអីនិយាយហ្នឹងតាមតែចិត្តខ្លួនឯងអត់នឹកឃើញថាតើវាខុសឬក៏ត្រូវទេចំណុចហ្នឹងហើយបានជាចរិយារបស់គ្រូមុននឹងពោលមុននឹងនិយាយត្រូវមើលសម្ដីរបស់ខ្លួនជាមុនសិនហ្នឹងក្នុងអង្គទី3ហ្នឹងដល់ចូលមកទី4ណាទី4មាត្រាទី4អញ្ចឹងມັນបញ្យល់ឲ្យច្រើនពេកទេព្រោះម៉ោងយើងក៏ច្រើនដែរអញ្ចឹងក្នុងខទី4មេត្រាទី4នេះនិកាមលាភីអកច្ឆលាភីអកសិរលាភីណាជាអ្នកប្រជាអ្នកបានតាមប្រាថ្នាបានដោយមិនលំបាកបានដោយមិនក្រនៅឈានទាំង4ជាគ្រឿងនៅជាសក់ក្នុងកាលជាបច្ចុប្បន្នអញ្ចឹងរឿងឈានរឿងអីនេះគឺលោកគ្រូជានិយាយម៉ាត់ឡែវហើយមានសាល់ទេណាខ្ទេចខ្ទីហើយតាំងពីបមជ្ឈមទី1ទី2ទី3ទី4និយាយរហូតដល់រូបឈានទៀតមិនត្រឹមតែឈាន4ទេឈាន4ឲ្យខ្លះនិយាយបានរៀនហើយឈាន4ឲ្យខ្លះ
ណាតគឺបានដល់បឋមឈានទុតិយឈានតតិយឈានចតតិឈានគឺឈានជាចំនួន4ហើយឈាននេះជាគ្រឿងជាសក់នៅបច្ចុប្បន្នអញ្ចឹងបឋមវាចាដែលមានចរិយាធម៌ឬក៏ចរិយាសម្បត្តិនេះដែលមានការជាទីស្រឡាញ់របស់សិស្សានុសិស្សទាំងឡាយគឺមានគុណធម៌ដែលគួរឲ្យគេគោរពអញ្ចឹងឈានទាំងឡាយ4នេះបើយើងមិនបានគ្រប់ទាំង4បានត្រឹមតែ1ក៏បានដែរលោកយាយណាបានត្រឹមតែ1ក៏បានដែរក្នុងបណ្ដាឈាន4ហ្នឹងបើមិនបានគ្រប់4ទេបានបឋមឈាន1ទៅឲ្យបានចិត្តជាអបណាចិត្តស្ងប់បានទៅពេលខាចិត្តទៅក៏បានដែរក៏ជាធន់នៅជាសក់ក្នុងបច្ចុប្បន្នដែរព្រោះអីព្រោះឈាននេះជាការដកកម្លាចនៅកលេសធ្វើបុគ្គលនោះឲ្យមានសេចក្តីស្ងប់រងប់មានសេចក្តីសក់ក្នុងបច្ចុប្បន្នហើយព្រមទាំងបរលោកផងអញ្ចឹងឈាននេះយើងដឹងហើយការចម្រើននិយាយណាដឹងការចម្រើនកើតហើយនៅក្នុងកម្មដ្ឋានទាំង40នៅកម្មដ្ឋានទាំង40ក្នុងកម្មដ្ឋានណាមួយអញ្ចឹងកម្មដ្ឋាន10យើងបានសិក្សាហើយអនុសតិ10នោះមានអំណាចត្រឹមឧបចារឈានកម្មដ្ឋានក្រៅពីនោះគឺសត្វតែអបណាឈានទាំងអស់នេះនឹងត្រូវចាំផងដែរចំណុចហ្នឹងអញ្ចឹងចង់បានអបណាឈានចម្រើនអាណាបានសតិ1ក៏បានកសិន10ឬក៏1ក៏បានអសប10ឬអសប1ក៏បានអញ្ចឹងបើក្នុងលក្ខណៈរបស់គ្រូទៀតបើបានគ្រប់គឺជាការប្រសើរព្រោះគ្រូត្រូវការបច្ចេកទេសនិងការយល់ខ្ពស់ជាងសិស្សអញ្ចឹងសិស្សត្រូវយល់ដឹងឬក៏ចម្រើនកើតយ៉ាងណាគ្រូបានយល់ដឹងស្រាប់មិនប្រមាបើចេះទាំងអស់វាស្រួលនេះវាស្រួលប៉ណ្ណនិស័យវាមិនងាយទាំងអស់ទេវាបានខ្លះអញ្ចឹងបានតណាយើងយកប៉ុណ្ណឹងកំចាំដល់តែបានទាំងអស់បានគ្រប់គ្រាន់បានពង្រៀនគេកើតអត់ទេអញ្ចឹងការសិក្សានេះគ្មានទីបំផុតទេហើយបើនិយាយពីឈានទៀតគេហៅថាឈានៈវិស័យវិស័យរបស់ឈានគ្មានទីបំផុតទេលោកសំដែងអចិន្ត័យៈ4យ៉ាងនិយាយណាដែលគ្មានទីបំផុតឲ្យបុគ្គលក៏មិនគប្បីស្មុគស្មាញនិងពិចារណាឲ្យច្រើនពេកដែរទី1ពុទ្ធវិស័យវិស័យរបស់ព្រះអរហន្តសម្មាសម្ពុទ្ធទាំងឡាយគឺច្រើនមិនងាយនឹងបុគ្គលប្រមាណបាននឹងរាប់អស់ទេនៅគុណនិងលក្ខណៈដ៏ប្រសើររបស់ព្រះអង្គអញ្ចឹងដឹងត្រឹមតែលក្ខណៈនៃគុណវិសតិគុណករណាគុណបញ្ញាគុណឬក៏លោកប្រកបដោយវិជាចារណៈជាអ្នកត្រាស់ដឹងនៅធម៌ដ៏ប្រសើរត្រឹមឲ្យយល់ដឹងទៅឲ្យអស់ឲ្យសេចក្តីពិរិសគល់មែនទែនគ្មានទីបញ្ចប់ទេណាព្រោះថាវិស័យរបស់ប្រពន្ធនឹងគ្មានទីបញ្ចប់ហើយទី2នឹងឈានណាវិស័យនឹងគឺវិស័យរបស់ឈាននឹងក៏គ្មានទីបញ្ចប់ដែរព្រោះវាជាធម៌មានអារម្មណ៍គ្មានទីបំផុតអញ្ចឹងបើយើងចង់ចូលទៅកាន់ឈានទាំងឡាយរកទីបំផុតគ្មានទេនេះគ្មានទេអញ្ចឹងបើយើងចេះតែតាមទៅបឋមឈានទុតិយឈានតតិយឈានចតុតឈានអាកាសានញ្ញាយតនៈឈានវិញ្ញាណញ្ញាយតនៈឈានរហូតដល់នេវសញ្ញានេសញ្ញាយតនៈឈាននោះវាគ្មានទីបញ្ចប់ទាំងអស់នេះគ្មានទីបញ្ចប់នៃអារម្មណ៍
អញ្ចឹងយើងត្រូវរកត្រឹមព្រំដែនដែលទទួលយកបានហើយទី3កម្មវិបាកៈគឺកម្មនិងផលរបស់កម្មក៏ជាសភាពមួយដែលច្រើនជាអតន្តអចិន្ត័យៈដែលមិនងាយនឹងកម្រដែលយើងពិចារណាព្រោះលក្ខណៈរបស់កម្មវាច្រើនបែបច្រើនសន្តានផ្សេងៗណាបើឡាយទៅអង្គុយពិចារណារោគនៅកម្មនឹងឲ្យវាគ្រប់សពទាំងអស់ក៏គ្មានទីបំផុតដែរនេះគ្មានដែនកំណត់ណាលោកហាអចិន្ត័យៈវាគ្មានដែនកំណត់អញ្ចឹងដឹងត្រឹមតែកម្មសទ្ធាវិបាកសទ្ធាកម្មសកថាកតាសទ្ធាតថាកតាពោធិសទ្ធាដឹងឲ្យច្បាស់ត្រឹមតែ4ត្រឹមប៉ុណ្ណឹងទៅចប់ណែនេះជាលក្ខណៈដែលតោងយកជាលក្ខណៈគ្រឹះគេហៅថាយកដែនកំណត់យកមកពិចារណាមួយទៀតលោកចន្ទាសភាពនៃលោកហើយនឹងសភាពនៃចិត្តក៏គ្មានដែនកំណត់ដែរសភាពនៃទឹកចិត្តរបស់សពសត្វទាំងអស់ការដែលត្រូវការក៏គ្មានដែនកំណត់ការដែលពេញចិត្តក៏គ្មានដែនកំណត់អញ្ចឹងសូម្បីតែទឹកចិត្តរបស់យើងណាលោកយាយចង់បានឧបចារៈឈានហើយលោភចង់បានបឋមឈានទៀតចង់បានបឋមឈានហើយមិនអស់ចិត្តចង់បានទុតិយឈានទៀតចង់បានទុតិយឈានហើយចង់បានចតុតិយឈានទៀតដល់តែវាចង់បានគិតតែវាចង់បានវាហួសព្រំដែនដល់តែហួសព្រំដែនពេកផ្លូវចិត្តនឹងអត់មានព្រំដែនជាទីតាំងប្រកាសអាហ្នឹងហើយដែលខុសផ្លូវលោកយាយណាដែលខុសផ្លូវដែលយើងវាគិតហួសទៅបង្រៀនសិស្សក៏បង្រៀនហួសបឋមឆ្នាំទី1រៀនអាណាបាណសតិវត្តខ្ទេចកម្មដ្ឋាន40នេះដែលវាចង់បានច្រើនវាហួសកម្មដ្ឋានក្នុងឆ្នាំទី2មានតែ35ឡើយវត្តសត្វដារូបជាតិនេះអាហ្នឹងវាចង់បានហួសខ្លួនឯងអង្គុយរតែអបណាចិត្តមិនបានសត្វលេងសត្វអីណាអកញ្ញាយតនាឈានសត្វនិរោធសមាបត្តិនឹងវាគេថាអំណាចរបស់ចិត្តវាអត់ដែនកំណត់ចឹងវាចេះតតតែងចិត្តហើយតតែងទៅទៀតគ្មានទីបញ្ចប់អញ្ចឹងយើងឲ្យស្គាល់នៅលក្ខណៈរបស់ធម៌ទាំងអស់នេះដែលវាគ្មានប្រមាណអញ្ចឹងក្នុងគ្រូធម្មាចារ្យក៏ក្នុងចរិយាសម្បត្តិរបស់យើងគឺយើងមានដែនកំណត់អញ្ចឹងបានលោកគ្រូជាលោកថាទៅបង្រៀនសិស្សឲ្យមានព្រំដែនកំណត់ណាកុំចេះតែចង់បង្ហាញនៅការចេះនិយាយឲ្យអស់ឲ្យចប់សេចក្តីសោះក៏មិនយល់តន់ហើយក៏មិនដឹងច្បាស់គេថាយូយូគិតតែពីបង្ហាញអំពីគុណវិសេសរបស់ខ្លួនឯងជាគ្រូយូយូតើវាហ៊ានអួតតែខ្លួនឯងចេះអួតតែខ្លួនឯងចុះអាហ្នឹងលោកយាយណាអួតតែខ្ញុំមកកាលនៅរៀនវាចេះអាអាស្មានកាលនៅរៀនវាចុះយូយូអួតតែខ្លួនឯងភ្លេចវាហ៊ានធေါ်ដល់សិស្សអូចោះអូឡើងដល់ម៉ោងអូចោះអូឡើងដល់ម៉ោងយូសោះហ្នឹងទៅរៀនរឿងគ្រូអួតហ្នឹងគ្មានបានរៀនថយទេណាអ្នកអានប្រយ័ត្នទៅនិយាយណានេះជាចរិយារបស់គ្រូនេះដែលយើងគប្បីដឹងអញ្ចឹងឈាននេះជាទីនៅសុខសប្បាយក្នុងទាំង4នេះមួយណាក៏នៅជាទីសប្បាយព្រោះជាគ្រឹះគ្រប់សង្កត់នៅនិវរណៈធម៌5គ្រប់សង្កត់ឲ្យវាត្រមចុះទៅប្រះចាកកាមឆន្ទៈជាបាតភ័យនិមិត្តអតិចកោចៈវិជ័យកឆាមានសេចក្តីសុខនៅក្នុងបច្ចុប្បន្នហើយហ្នឹងត្រង់ចំណុចទី4ចំណុចទី5មេត្រាទី5នេះគឺអាណាសវៈ
បានធ្វើឲ្យជាក់ច្បាស់នៅចេតោវិមុតនៅបញ្ញាវិមុតដែលមិនមានអាសវៈព្រោះអស់អាសវៈទាំងឡាយដោយខ្លួនឯងក្នុងបច្ចុប្បន្នស្អីថាអាសវៈលោកយាយអីទៅអាសវៈកិលេសមានប្រមាណទៅអីខ្លះអនិយាយនោះចាំបានល្អណាស់ងឹតភ្នែកប្រចាំជានិយាយភ្នែកឃើញទៀតណានិយាយដូចបើកសភៅមើលអញ្ចឹងអញ្ចឹងអាសវៈហ្នឹងគឺមាន4ដូចគាត់ពោលអញ្ចឹងកាមាសវៈតទ្ធាសវៈអីទៀតភយាសវៈអវិជ្ជាសវៈអាសវៈនេះដែលកាត់ផ្ដាច់ទៅបានកាត់ផ្ដាច់ដោយធរអីដែលក្នុងបច្ចុប្បន្ននេះកាត់ផ្ដាច់ដោយអង្គនៃញ្ញនៅយេណាស់ដល់អង្គនៃញ្ញព្រោះអង្គធរកិលេសនេះកាត់ផ្ដាច់ដោយសោតាសកតិអនាគាអរហត្តញ្ញព្រោះអីជាអង្គនៃអាសវៈជាគ្រឿងចងពលិចសត្វឬក៏នាំសត្វឲ្យលិចលង់នៅក្នុងត្រៃភពកាមភពរូបភពអរូបភពនោះអញ្ចឹងចេតោវិមុតហ្នឹងមានន័យថាចិត្តដែលរំលត់ណែរំលត់ចាអាសវៈហ្នឹងណានិយាយណាណែរំលត់ចាអាសវៈដល់តែបញ្ញាវិមុតបានន័យថាបញ្ញាដែលវារួចចាស្រឡះបើយើងនិយាយអង្គនៃធម៌វិញវាជាថ្នាក់នៃសមុច្ឆេតបហានបញ្ញានៃបញ្ញាវិមុតហ្នឹងណាវាជាអង្គនៃធម៌ដែលលះនៅកិលេសហើយធ្វើម៉េចទៅឲ្យបាននៅចេតោវិមុតនិងបញ្ញាវិមុតនោះគឺមានផ្លូវពីរផ្លូវនៃសមថៈមួយផ្លូវនៃវិបស្សនាមួយណាបុគ្គលដែលចង់ដល់ចំណុចនោះគឺដើរទៅតាមសមថៈធ្វើនៅសីលវិសុទ្ធ